ប្រធានក្រុមប្រឹក្សាខេត្តជំរុញឲ្យអាជ្ញាធរគ្រប់លំដាប់ថ្នាក់ចូលរួមអនុវត្តនៅគោលនយោបាយភូមិឃុំមានសុវត្ថិភាព9ចំណុចរបស់រាជរដ្ឋាភិបាលថ្លែងក្នុងកិច្ចប្រជុំសាមញ្ញលើកទី52អាណត្តិទី2របស់ក្រុមប្រឹក្សាខេត្តព្រះសីហនុនាព្រឹកថ្ងៃអង្គារ9រោចខែស្រាប់ឆ្នាំចពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី4ខែកញ្ញាឆ្នាំ2018អាដាមជាមស៊ីមប្រធានក្រុមប្រឹក្សាខេត្តព្រះសីហនុបានក្រើនរំលឹកដល់មន្ត្រីគ្រប់លំដាប់ថ្នាក់ត្រូវចូលរួមនិងជំរុញបន្ថែមទៀតក្នុងការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាព9ចំណុចរបស់រាជរដ្ឋាភិបាលកម្ពុជាឲ្យកាន់តែខ្លាំងក្លាថែមទៀតដើម្បីសេចក្តីសុខសុវត្ថិភាពប្រជាពលរដ្ឋក្នុងនោះដែរអាដាមជាមស៊ីមបានសង្កត់ធ្ងន់ឲ្យមន្ត្រីទាំងអស់ត្រូវខិតខំបន្ថែមទៀតក្នុងការបង្ក្រាបនិងប្រយុទ្ធប្រឆាំងជាមួយគ្រឿងញៀនលបែងស៊ីសងគ្រប់ប្រភេទតាមមូលដ្ឋាននានាឲ្យមានប្រសិទ្ធភាពខ្ពស់អាដាមប្រធានក្រុមប្រឹក្សាខេត្តព្រះសីហនុបានកោតសរសើរដល់អាជ្ញាធរមន្ត្រីគ្រប់ផ្នែកខាងថាបានយកចិត្តទុកដាក់ទទួលខុសត្រូវបំពេញការងារតាមតួនាទីភារកិច្ចដោយទទួលបានលទ្ធផលល្អគួរកត់សម្គាល់អាដាមបានស្នើឲ្យគ្រប់ផ្នែកជំនាញទាំងអស់ត្រូវយកចិត្តទុកដាក់លើការងារថែរក្សាបរិស្ថានអនាម័យក្រុងឲ្យមានសកម្មថែមទៀតស្របពេលដែលខេត្តព្រះសីហនុបច្ចុប្បន្នមានការវិនិយោគវិស័យសន្តាគារខុនដូអាគារពាណិជ្ជកម្មសេវាកម្មជាច្រើនទៀតមានការកើនឡើងយ៉ាងគំហុករយៈពេល72ឆ្នាំនេះគូបញ្ជាក់ថាកិច្ចប្រជុំនេះក៏បានកំណត់របៀបវិរៈសំខាន់សំខាន់មួយចំនួនផងដែរសម្រាប់ពិភាក្សាអនុម័តរួមមានពិនិត្យលើការអនុម័តសេចក្តីព្រាងរវាងវិរៈកិច្ចប្រជុំសាមញ្ញលើកទី52អាណត្តិទី2ពិនិត្យនិងអនុម័តកំណត់ហេតុប្រជុំសាមញ្ញលើកទី51អាណត្តិទី2របស់ក្រុមប្រឹក្សាខេត្តពិនិត្យនិងអនុម័តរបាយការណ៍ប្រចាំខែសីហាឆ្នាំ2018ស្តីពីការអនុវត្តការងាររបស់រដ្ឋបាលខេត្តព្រះសីហនុពិនិត្យនិងអនុម័តសេចក្តីព្រាងដែលការស្ដីពីការបង្កើនគណៈកម្មការវិយតម្លៃអង្គភាពផ្ដល់សេវាសាធារណៈក្នុងវិស័យអប់រំនិងវិស័យសុខាភិបាលស្ដាប់ប្របាយការរបស់គណៈកម្មការទីការនានារបស់ក្រុមប្រឹក្សាខេត្តជាដើម